គ្នាវត្តឡប់សារជាថ្មីជួបគ្នាសារជាថ្មីទៀតហើយក្នុង Channel Knowledge Indication Cambodia សារជាថ្មីយើងខានចេញវីដេអូប្រហែលជាមួយសប្តាហ៍ហើយដែលខ្ញុំបានធ្វើការចេញវីដេអូបង្ហាញតាក់ទងទៅនឹងមេរៀនផ្សេងៗក៏ថ្ងៃនេះក៏ឆ្លៀតចេញវីដេអូមួយសម្រាប់អ្នកទាំងអស់គ្នាហើយក៏ទៅតាម សំណុំពរបងប្អូនខ្លះដែលគាត់បានឲ្យខ្ញុំបង្ហាញតាក់ទងទៅនឹង JavaScript មើលឲ្យបញ្យល់តាក់ទងនឹងការប្រើប្រាស់ switch ដោយអ្នកគ្នាបានឃើញនៅក្នុង thumbnail ទាំង title អញ្ចឹងគឺថ្ងៃនេះខ្ញុំនឹងបង្ហាញតាក់ទងនឹង JavaScript ហើយតាក់ទងនឹងការប្រើប្រាស់ switch condition អញ្ចឹងមេរៀនមុនក៏ខ្ញុំបានធ្វើការបង្ហាញពួកគាត់ម្ដងហើយដែរតាក់ទងទៅនឹងពាក្យ JavaScript នឹងគាត់តែថ្ងៃនេះខ្ញុំបង្ហាញនិយាយបន្ថែមទៀតជាភាសាខ្មែរមានន័យថាឲ្យពេលដែលវា display ឬក៏ output ចេញមកទៅវាសរសេរជាភាសាខ្មែរហើយហេតុអីបានគេចាប់តម្លៃបានដូច្នេះខ្ញុំនឹងធ្វើការបង្ហាញអ្នកទាំងអស់គ្នាឲ្យច្បាស់តាក់ទងនឹងបញ្ហាទាំងអស់ហ្នឹងហើយអ្នកដែលបានឃើញវីដេអូនេះប្រហែលដែលមិនទាន់បាន subscribe នៅ channel របស់ខ្ញុំបាទឈ្មោះ Knowledge Indication Cambodia នេះសូមបើករូបជួយ subscribe ហើយបើករូបកណ្ដឹងឲ្យផងហើយសង្ឃឹមមួយទៀតដែលខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងជួយគ្រប់គ្រងនៅ channel Narokh Official ដែលជា channel មួយដែលខ្ញុំមានគម្រោងថតនៅអ្វីផ្សេងទៀតសម្រាប់ការកំសាន្តអារម្មណ៍របស់ទាំងអស់គ្នាជាការរីករាយឲ្យអ្នកនរគ្នាស្គាល់តំបន់ឬក៏កន្លែងផ្សេងៗជាច្រើនទៀតណាគេសង្ឃឹមថាអ្នកនរគ្នានឹងចូលទៅក្នុង YouTube វាយពាក្យថា Narokh Official ហើយឃើញរូបបាទពីមុន channel នេះគឺជា channel game ក៏ប៉ុន្តែខ្ញុំនឹងធ្វើការកែសម្រួលវាមកខ្លាយជា channel កំសាន្តរីករាយទីតាំងនិងម្ហូបអាហារផ្សេងៗវិញណាសង្ឃឹមថាអ្នកគ្នានឹងជួយគ្រប់គ្រងនៅ channel មួយហ្នឹងអត់សុខអាចចូលទៅមើល channel នៃការដើរលេងឬក៏កន្លែងកំសាន្តឬក៏មុខម្ហូបអីផ្សេងៗជាច្រើនទៀតអូខេតោះឥឡូវយើងមកនិយាយតាក់ទងទៅនឹងមេរៀនយើងវិញម្ដងតាក់ទងទៅនឹងការប្រើប្រាស់ switch អ្នកគ្នាមិនថាភាសានេះ Java ភាសាផ្សេងនេះ switch បានន័យថាវាហាក់បីដូចជាលក្ខខណ្ឌមួយអញ្ចឹងដល់ពេលយើងអត់ចង់សរសេរប្រើប្រាស់លក្ខខណ្ឌច្រើនយើងគ្រាន់តែយកវាមកសរសេរនៅក្នុង switch វាក៏ជាការរឿងមួយយ៉ាងដែរដែលអាចជួយអ្នកគ្នាអាចជ្រើសរើសលក្ខខណ្ឌឬជ្រើសរើសតម្រូវការរបស់យើងដូចជា option ទី1ឲ្យគេធ្វើអី option ទី2ឲ្យគេធ្វើអីនេះសុទ្ធតែជាដូចហាក់បីដូចជាលក្ខខណ្ឌកាលពីមេរៀនមុនខ្ញុំបានធ្វើការបង្ហាញនៅការតាក់ទងទៅនឹងការចាប់យកថ្ងៃពេលវេលាបើថាថ្ងៃនេះថ្ងៃទីប្រមាណសំទោសថ្ងៃទីច័ន្ទឬក៏ថ្ងៃសុក្រអញ្ចឹងកាលពីមេរៀនមុនជាលើនេះក៏សរសេរបន្ថែមទៀតណាចង់និយាយថាខ្ញុំនឹងធ្វើការបង្ហាញនៅការសរសេរបន្ថែមទៀតឬត្រង់ចំណុចទាំងអស់ហ្នឹងសម្រាប់អ្នកទាំងអស់គ្នាในការប្រើប្រាស់ switch អញ្ចឹងខ្ញុំសូមសរសេរតែម្ដងចុះអញ្ចឹងយើងបាទជើង switch ហេតុអីបានយើងប្រើអានេះ switch យើងអាចដាក់តម្លៃអីចូលបាទអាចអីទៀតយើងនឹងរៀនជាមួយនឹង form មានអីទៀតបើសិនជាគាត់ប្រេះលេខ1លេខ2លេខ3អីចឹងទៅឲ្យអនុវត្តអ្វីបន្តទៀតនៅមេរៀនក្រោយទៀតណាឲ្យដល់គ្នាយល់ពីនឹងអាស៊ីជំរឿអញ្ចឹង switch គេប្រើសម្រាប់ដាក់លក្ខខណ្ឌអញ្ចឹងគេអាចឲ្យគេរើស option ដែលខ្ញុំនិយាយមកអញ្ចឹងរើស option មួយប៉ុន្តែមេរៀននេះគ្រាន់តែចាប់យកតម្លៃឲ្យអ្នកគ្នាយល់នឹងការប្រើប្រាស់ឲ្យច្បាស់អញ្ចឹងខ្ញុំប្រើពាក្យថា new date បាទ đây គឺជាអង្គមមួយសម្រាប់ចាប់យកថ្ងៃខែ get day បាទ get day ចឹងមកបែរជាអ្នកគ្នាអាចមើលមេរៀនចាប់បន្ថែមទៀតតាក់ទងទៅចំណុចទាំងអស់ហ្នឹងអញ្ចឹងនៅពេលដែលខ្ញុំសរសេរប៉ុណ្ណេះគឺវានឹងធ្វើការចាប់យកតម្លៃឯងតោះឥឡូវយើងធ្វើការ save សិនខ្ញុំមុននឹងធ្វើការតេស្តឲ្យអ្នកគ្នាមើលអូខេខ្ញុំសូមបើកហ្នឹងព្រោះខ្ញុំបាន save file ឡើងរួចហើយអញ្ចឹងខ្ញុំសូមបើកវាណាអូខេទៅណាចេះfile របស់វាខ្ញុំបាន save វាដាក់ឈ្មោះថានេះ switch and condition បើមកគឺវាអត់មាន display អ្វីទេណាអូខេបាទវាគ្រាន់តែចេញថ្ងៃនេះ undefined ដោយសារអីដោយសារតែយើងអត់ទាន់បានធ្វើការសរសេរអ្វីដែលជាតម្រូវការប៉ុន្តែបើសិនជាយើង copy យកអានេះណាយកប៉ុណ្នេះបាទយកមកនេះយកមកផាសនៅកន្លែងនេះ
ok rồi số phát là cái này đi chứ nhưng bên này tha viên là chắp dọc đầm lại bên này tha viên là phơi cá sâu nó đầm lại biết mến sâu ngày chăn ngày kia ngày phút ngày ấy đi viên là sâu chỉ lệ há tá ngày ní từ chỉ trăm lần lệ vẫn phần màn ok chứ ngày ní ngày sao chứ ấy chơi tao hay là dương tao phơi cá display thằng ọc này và top bị dùng phơi cá chứ viên khơi viên là phơi cá bụng hai ở giường ấy viên ha ní lệ của mùi bên tha dương hòa bớt pi ngày chán cứ ngày mùa lệ muối kia lệ pi là hô từ đó ngày sau nó cứ lệ của mùi trong này ngày tết cứ lệ sồn và sau này bị chọc chăn chọc xong chắp chom ngày na lệ na muối viên là của hàng lẹ cả nãy chia tùng lùng lệ được bây đây dương ban vô tùng rong lệ nè vô máu nè lệ nữa cứ giữ vô màu viết vô màu phơi cá sờ xe chia lẹ khăn bao nhiêu nè chẳng hạnนี้คือเก็บอันเก็บหาเวลาคันบานจะสันจีแคสนะแค่เล็กมวยยืนเถอะแต่เมียนตึกอตัวเวจับจอมไงหน้าก็ได้chẳng ấyอันนี้คือจีแหละคันในใบไปจับบานเล็กมวยคือเวจำยังดัดđể nó những màn một pika bạc nơi hàng lừa này thấy cái mônนั้นchứ sum đã thom đào bên sân ở này sum không ở này dúa tha viên chập trên chia tầm lại chia lên trẻ phù hay các bạn trên lên bờ muối để sao viết chia ngày sau đó dương robin ngày chan ngày muối kia ngày pí bột 7 phó 4 sốc rám sao bờ muối ở tất mấy bờ bơi là tất cứ sồn đó okสำคัญการจูตรังจุ่มหน่อยตัวอ่อนนั้นหายยกเล็กนั้นมองเฟื่อการด่าแหละขันจังบัดยมส้มด่าเอาเวทโดยทอมด่าบอกยมเว้นยมด่าทั้งไงทูเดย์จังไปแต่ยมจะเซปนี้คือเวียจับvàทั้งไงนี้ define หอดคือยังจังแต่ต่อแล้วยืนแต่เสvà time ok จังมายืนแค่จับมาไปจับบ้านเหล็กมวยนะในเปแต่ดำไลขังเดินไปจับบ้านจังcái nàyนี้ยืนไอเอาเวียเดสมาđể giá sum tốt để mà nên ngày tràn những ai giờ xây chi về xa mai các bạn tràn đi chẳng chỗ giá sum tốt ra thử mình cái đầu đó tràn mà bữa sân chỉ ca giờ xây khó con tròn lại ná thì khăn tây không chứng bà to mới dương thử bẹp bọn nó thà ở về chụp bạch chạm mưa từ lẹ khăn bà to rồi có ở về sầm rạ tại mà đó để xa tại vì chạm ba để mua hay vì chỉ thằng chán ấy bạch từ mưa bà to từ đây dương về bà chọn tại bà ở tới viên là thôi ca chặt rồi xong bộ mưa luôn về bà to tiền á chứ dương từ xây chân hậu từ đó group bà này ông kia chăng á ông kia mà practice đôi khi từng ở nè có một khe lệ 7 và miền tiến nhằm châu và tốt những đồng bào nào khi student mới bật hàm tế hay put ok put giá put mà nhá dạ add water c chỉ mùi được trong từ ở khi tới hay tế mưa hay cái lấy những dương ai từ c từ tam ở với đại dương chia đầm rơi ca bao dương bà to tp chế từ không khe mùi muối dương ai từ c từ tam lệ than ở với kiện này phò bô kiện này phò đọ ngày chan tới ở với tranh po của hôm hay kia tranh po ấy từ tam với đại dương kết hạ chia đầm rơi ca bao dương dương ai từ c và lọt này màu và lọt thì bây đi cứ lại ní cứ bên này ta bạn chẳng đôi khi chẳng tới ok ở đây khe lên buồn cái buồn khi mà ở bên trên bỏ hoa chẳng ấy bỏ hoa bà khe lệ pram khe lệ pram cứ dương hoa với đằng ấy dương ngày ghé khe pram cứ ngày smart ngày sọc ấy bà sọc thì khe lệ bùn muối giá xong on miền Bắc dương thử gồm rạc vía về việc chóp và bài từ tiếng Việt đào là hụt khe lê vào mùi ok khe vào mùi là dương chạy khơi mấy bữa sân bị chậm trong này vào muối cứ bị chóp ngày sau nhé trong ngày sau ok khe lê khe rạc to tiết
khá ngày sôn mà lên bấm bò tới nhưng đã được sôn cứ dương thom đá cứ về chập ở ngoài đây về display cứ về start trên pile stone nó nè mình switch đó cứ anh này quan sinh thằng hàng lừa này viên chập vô đầm lại pile stone chỉ lên stone mùi pile hô từ đòn ngày tí bấm mùi lên bấm mùi đó ok dương aiจะเซโซนมุนในขังเลือก็อดจีไปหาได้ได้ลมหายใจchúngก็มียมจะเซในภายในขังเลือได้dương ai vô về từจะเซขังเลือก็บ้านจะจัดdươngอดจีไปหาไว้ดีนะโอเคกลายเป็นdươngจะเซเป็นนังมาแล้วdươngสะอาดหนุวัดนะสะอาดหนุวัดต่างออกเนี่ยถ้าวิจัยอย่างใหม่นะdương aiฝึกการเซลล์ต่อติดนะ refresh ไปมั้งมาให้ได้วันเบียอดเจนไงสาวโอเคอันนี้ยังบานจดนี่มานี่คือนะเวียนหนังเฟอร์กาปงไฮไงดีไงซาได้ซาไอเงาคนนี้ดังไอ้คือได้ซาแต่ขังเลือเนี่ยเวียนจับจำเลยมวยจึงผมมวยนี่คือchỉแหลกคันบ่យើងនៅពេលដែលវាជួបលេខ6វានឹងធ្វើការអៅផុតវានឹងចាប់យកតម្លៃនេះយកមកហើយពេលដែលចាប់តម្លៃនេះdocument get element by id test ឲ្យអ្នកនេះគឺវាមានតួនាទីបកប្រែឬក៏តួនាទីមួយគេហៅថាបង្ហាបកoutput ទៅនៃភាសា JavaScript ចឹងវានឹងបកប្រែមកហើយដោយចាប់បើវាចាប់ហើយវានឹងធ្វើការបកប្រែទៅជាភាសា HTML សំទោសបកប្រែទៅជាភាសា HTML វិញណាចាប់ភាសា JavaScript បកប្រែជាភាសា HTML ឲ្យយើងមើលយល់ណាជាមួយ run ជាមួយ browser ណាអញ្ចឹងវានឹងធ្វើការបកប្រែបើសិនជាយើងធ្វើការដូរថ្ងៃដូរអីឬក៏ស្អែកចំថ្ងៃអាទិត្យអីដែលអ្នកនរគ្នាកំពុងទស្សនាហ្នឹងគឺកន្លែងនេះវានឹងលោតទៅជាថ្ងៃអាទិត្យដែលស្វ័យប្រវត្តិហើយពីព្រោះវានឹងចាប់ចំលេខ0ណាបើសិនជាស្អែកថ្ងៃដែលខ្ញុំធ្វើនេះគឺវាជាថ្ងៃសៅរ៍ដូច្នេះវាចាប់ចំលេខ6ដល់ថ្ងៃបន្តទៀតយើងអនុវត្តទៅហើយយើងរៀនដូរជាមួយនឹងគ្នាណារៀនដូរមានថាចឹងចង់ឲ្យអ្នកនរគ្នាដូរទៅតាមលក្ខខណ្ឌទៅតាមតម្រូវការរបស់អ្នកនរគ្នាព្រោះខ្លះគេមានតំណាងពណ៌ថ្ងៃច័ន្ទតំពរអីណាគៀពណ៌អីពណ៌អីចឹងប៉ុន្តែយើងកុំខ្វល់ថាយើងត្រូវដឹងថាវាចាប់លេខ1នេះគឺចំថ្ងៃច័ន្ទយើងត្រូវដាក់យល់ថាអញ្ចឹងមកអញ្ចឹងថ្ងៃច័ន្ទយើងឲ្យចេញពណ៌អីថ្ងៃគៀបាទលេខ2គឺឲ្យវាចេញពណ៌អីអញ្ចឹងណាយើងត្រូវចាំអ្វីដែលខ្ញុំនិយាយហ្នឹងទៅយើងរៀនសរសេរហើយបើសិនជាទៀតយើងនឹងសរសេរជាមួយនឹងលក្ខខណ្ឌច្រើនទៀតណាគាត់អ្នកគ្នាឲ្យយល់ពីការប្រើប្រាស់switch ជាមួយនឹងលក្ខខណ្ឌគេហៅថាលក្ខខណ្ឌនឹងឲ្យច្បាស់សិនឲ្យច្បាស់បើសិនជាមានចម្ងល់ត្រង់កន្លែងណាអូខេ complete comment នៅខាងក្រោមវីដេអូចំពោះខ្ញុំឥឡូវឮសូនអ្នកនរគ្នាចូលរៀនវិញហើយចូលមេទី2អ្នកខ្លះនៅរៀននៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញចូលចូលមានហើយរៀនតាមលក្ខណៈអនឡាញអញ្ចឹង complete តាមដានវីដេអូពីមេរៀន C++ C# អីឡើងវិញ C ខ្ញុំឬក៏មេរៀនផ្សេងទៀតជាច្រើនទី channel ខ្ញុំមិនមែនជាអីទេចែកជូនអ្នកនរគ្នា free ទេអ្នកគ្នាអាចចូលមករៀនពេលណាក៏បាននៅពេលអ្នកនរគ្នាអាចរៀនជាមួយលោកគ្រូរបស់អ្នកនរគ្នាហើយអាចមកមើល channel របស់ខ្ញុំឬក៏ channel បងប្អូនផ្សេងទៀតពេលនោះធ្វើឲ្យគំនិតរបស់អ្នកកាន់តែល្អជាងមុនឬក៏ការរៀនសូត្ររបស់អ្នកកាន់តែល្អអូខេសម្រាប់អ្នកនរគ្នាសម្រាប់ការទស្សនានៅវីដេអូនេះខ្ញុំពិតជាអរគុណមែនទែនហើយកុំភ្លេចជួយគ្រប់គ្រងនៅ channel Narokh មួយទៀតផងពីព្រោះដូចខ្ញុំនិយាយអញ្ចឹងគឺខ្ញុំនឹងបង្ហាញវីដេអូប្លែកៗនៅក្នុង channel មួយនឹងសម្រាប់អ្នកគ្នាដែលខ្ញុំកំពុងតែរៀបចំដឹងថាពេញចិត្តមិនពេញអ្នកគ្នាពេញចិត្តឬមិនពេញចិត្តខ្ញុំអត់ទាន់បានដឹងយ៉ាងណាទេប៉ុន្តែខ្ញុំសំណូមពរឲ្យអ្នកនរគ្នាជួយគ្រប់គ្រងនៅ channel ទាំងពីរ channel Knowledge Education Cambodia និង channel Narokh K8 Official ផងអរគុណច្រើនសម្រាប់អ្នកទស្សនាទៅនេះអូផ្លេចរឿងមួយទៀតតាក់ទងនឹង website កុំភ្លេចចូលទៅមើលផងបើសិនអ្នកនរគ្នាចង់បានគោលចង់បានអីគឺខ្ញុំតែងតែផុសតែ2តែឥឡូវខ្ញុំផុសតែ2នឹងទេទី1គឺរៀន IT ទី2
general classroom នេះ .blogspot.com អីទាំងអស់ដែលខ្ញុំបានដាក់នៅក្នុង timeline របស់ខ្ញុំអញ្ចឹងគឺអ្នកនរអាចចូលមកមើលបន្ថែមទៀតនៅក្នុងនោះណាករណីដែលអ្នកគ្នាចង់រៀនសូត្រតទៅនឹងការសរសេរកម្មវិធីអាចចូលគេហទំព័រទាំងពីរហ្នឹងទៅអ្នកនរគ្នានឹងបានទទួលផលប្រយោជន៍ច្រើនពីព្រោះគេហទំព័រហ្នឹងគឺវាមានច្រើនសម្រាប់ជួយអ្នកគ្នាក្នុងការរៀនសូត្រទាំងបច្ចេកទេសបច្ចេកវិទ្យានិងអ្វីផ្សេងៗជាច្រើនទៀតអូខេអស់អីនិយាយចាំជួបគ្នាមេរៀនក្រោយបន្តទៀតតទៅនឹងមេរៀនក្រោយខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាទៀតណាអរគុណច្រើនសម្រាប់ការទស្សនា Goodbye លើកក្រោយជួបគ្នាសាជាថ្មី